បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានតម្រុយបាពិសេសចំនួន2គូគឺការប្រកួត Premier League បាទគូទី1នោះគឺ Aston Villa ប៉ះគ្នាជាមួយនឹង Man City បាទរីឯគូទី2 Arsenal ប៉ះគ្នាជាមួយនឹង Crystal Palace តោះបងប្អូនចូលរួមទូទីលេងជាមួយមានទាំងអស់គ្នាតើក្រុមពីរនេះបាទក្រុមណាយកឈ្នះក្រុមណាហើយនឹងស៊ីគ្នាប្រហែលគ្រាប់បាទសម្រាប់គូទី1 Aston Villa ប៉ះគ្នាជាមួយនឹង Man City បាទបើក្រុមពីរនេះអត់មានមើលតែតាមកាលវិភាគគឺមានសិទ្ធិមានភាគរយច្រើនជាងអញ្ចឹងបើបងប្អូនឆ្លាញ់តាមឲ្យមានសុំណែនាំបងប្អូនលេងទៅខាង Man City បាទរីឯគូទី2 Arsenal ប៉ះគ្នាជាមួយនឹង Crystal Palace បាទសម្រាប់ក្រុមពីរនេះក៏អត់មានមើលតាមការវិភាគគឺក្រុមកំភ្លើងធំមានសង្ឃឹមច្រើនជាងហើយណាមួយបាទគឺក្រុមកំភ្លើងធំជាម្ចាស់ផ្ទះបាទបើបងប្អូនឆ្លាញ់តាមមានសុំណែនាំបងប្អូនលេងទៅខាងបាទគឺក្រុមម្ចាស់ផ្ទះបាទគឺកំភ្លើងធំបាទសម្រាប់បងប្អូនណាឆ្លាញ់ការវិនិយោគបាទចង់តាមដានធីបាថ្មីថ្មី admin មានតម្លាក់គូបាថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរបាទចូលរួមលេងកសាន្តស្រី link admin ដាក់ក្រោម profile បាទនេះក៏ជា tip បាពីរគូដែលមានចែកឲ្យបងប្អូនដែរបងប្អូនចង់បានគូបាបន្ថែមកុំភ្លេចចុច link នៅក្នុងក្រោម profile របស់គ្នាបាទអាចចូលរួមលេងកសាន្តស្រី admin ក៏មាន event លេងជារៀងរាល់សប្តាហ៍ម្ដងផងដែរបងប្អូនចូលជាសមាជិករបស់ admin ទៀតមានឱកាសចាក់រង្វាន់រៀងរាល់សប្តាហ៍ម្ដងបងប្អូនបាទសូមអរគុណសូមជម្រាបលាហើយថ្ងៃទី26នេះក៏ជាថ្ងៃពិសេសរបស់បាទ fan មួយចំនួនផងដែរបាទគឺ Real Madrid ប៉ះគ្នាជាមួយនឹងបាទគឺ Real Madrid ប៉ះគ្នាជាមួយនឹង Barcelona admin ហ៊ាននិយាយទេខ្លាចប៉ះពាល់ fan ទាំងសងខាងតែ admin fan Real អញ្ចឹង admin សុំណានហ៊ុនលេងទៅខាង Real ផងដែរបាទ admin មានតែប៉ុណ្្នេះទេបាទជូនបងប្អូនសំណាងល្អបាទទទួលទានបានជួបគ្នានៅវីដេអូក្រោយសូមអរគុណ។